ំមិនសូវវិញចៃនិយាយអំពីរឿងណែវាមានអ្នកវិភាគថៃគេប្រាប់ថាខ្មែរថៃវិញគិតមិនរួចទេរវាងខ្មែរហើយនិងថៃច្បាស់ជាទៅបង្ហូរឈាមរវាងអបសិនវាកាត់ឡើងហើយទប់មិនឈ្នះរវាងសង្គ្រាមភូមិភាគហើយវានឹងរៀបដល់ដល់ខ្មែរយើងដែលអនុញ្ញាតឲ្យចិនមកសាងមូលដ្ឋានទ័ពនៅរៀមហើយនឹងអប្រេកហ្វូណាន់ប្រេកហ្វូណាន់ខាងកំពង់ផែទៅយកកំពង់ផែទៅជាមូលដ្ឋានទ័ពសាងលេចូហ្វូណាន់វាខ្លះទៅជាកន្លែងដឹកទ័ពចិនមានកប៉ាល់ហោះហើយចាំមិនដឹកទ័ពតាមឆ្លងតាមហ្វូណាន់ទៅទ័ពតាមទឹកក៏គេវិភាគអញ្ចឹងណាចា៎ហើយក៏ច្រើនឆ្នាំមកហើយដែលចៃនិយាយអំពីរឿងចៃនៅប្រទេសថៃហើយចៃមិនថៃផងប៉ុន្តែពេលមានរឿងជាមួយរាជការចៃចូលរួមជាមួយគេដែលជាមេដឹកនាំគេហៅថាកូម៉ានជីនឬកូម៉ាចិនដែលដើរបំផ្លាញភ្លើងស្តុបគ្រប់កន្លែងដើម្បីចោលគ្រប់កន្លែងពេលដែលប្រទេសវិចារចោលចៃចៃហើយពាក់ព័ន្ធនេះមួយអញអញខ្មែរហើយទៅចូលរួមមួយគេលោកគ្រូមកធ្វើម៉ែធំទៀតបបរិជ្ជការថៃពួកវាធ្វើបាបគេធ្វើបាបមនុស្សធម្មតាមិនស្អប់អបដល់ពេលមានឱកាសវិលេងហើយអាចទៅដុតស្ថានីយ៍ប៉ូលីសនៅអាកន្លែងប៉ាខុនតាឡាហ្នឹងហ្នឹងចាដឹងអីអូយដឹងអីតែអារឿងបាយព្រឹងស្តុបចាអ្នកនាំគេជិះម៉ូតូអូចាកាន់ជិះម៉ូតូបង្ហោះជើងមួយអូយជិះដល់យកកំបងបាយព្រឹងស្តុបឲ្យវាចរាចរឲ្យវាឡានបុកគ្នាឲ្យវារងាររញ៉ៃពេញហ្នឹងហ្នឹងអត់ទេនេះគឺអារម្មណ៍មនុស្សដែលវាស្អប់ហ៎ហើយបានបត់រៀនមកវិញកាលនឹងមកមកមនុស្សស្រុកខ្មែរវាជួបតាអាយុនចេះអាយុនចុះអាយុនចេះអាយុនចុះហើយមានរងជុំមិនចេះមិនហ្នឹងគេអាយុនវាស្អប់អាកុមារយួនវាស្អប់ខ្មែរហើយពេលមានចលាចលមិនងងវិញហើយក៏ព្យាយាមការពារថាកុំស្អប់គ្នាអីហើយយើងរស់នៅក្នុងសង្គមតែមួយដោយខ្មែរយើងដែលរស់នៅស្រុកគេរាប់លានអ្នកដែរជាពិសេសអាពួកក្មេងៗយួននេះអាខ្លះវាធ្វើស្អប់យួនដែររហូតដល់វាអត់ចេះយួនណាអានឹងក៏មានច្រើនទៀតចុះអត់ហ៊ានមកគេស្អប់អើខ្លាចគេវាយគាត់ខ្លាចគេវាយគេថាឲ្យគេឲ្យអត់លេងតែបើឧបមាការរឿងមកឧបមាការរឿងមកណាអានឹងគឺវាមកទៅសៀមណាអីទេយួនកុមារយួននេះកុមារខ្មែរនឹងវាយគ្នាចរាចរពេញនឹងឡើយនឹងយើងក៏ព្យាមការពារកន្លែងដល់ការពារកន្លែងនេះវាខ្លាចដូចអានឹងយួនយួនវាខ្លាចដូចអញ្ចឹងទៅតែចាអត់ចោះចាញ់ទេរឿងពិតពីបេះដូងអត់ចោះចាញ់ទេណាទៅនិយាយរហូតនឹងឥឡូវវាចាប់ផ្ដើមវាយរ៉ាស់មកទី100មកម្ដងទៀតហើយមកទីរឿងយួនរឿងអីតទៀតអាមកសុំមិញអាគេប៉ប្រយោគបកគោលអីមួយមកអីនឹងយកមក
អូនអីលោកគ្រូគោលព្រំដែនតែខ្ញុំធ្វើឲ្យថ្មីនេះអឺអីនេះអូអញទៅដឹងស្អីអញហ៎អឺស្អីគេចិត្តជាងនឹងតែមើលឃើញស៊ុំទីគេថាអីគេកម្ពុជាអីគេកម្ពុជាហាក្រោមនេះអសដឹងសស្អីផងកម្ពុជាអីគេប៉ុន្តែនឹងក្រោមអីគេតួលេខក្រោមនេះដឹងអសអីផងលោកគ្រូអាក្រោមតួលេខអឺចាចុះសខ្មែរតែមិនយល់ថាយូរអើគេចង់ប្រាប់ថានឹងយូរអ្នកធ្វើមែនណាយូរបើធ្វើនៅតកែវហ្មងនោះចឹងធ្វើបានហើយយ៉ាងមិនទៅធ្វើកន្លែងណានឹងកន្លែងណាកន្លែងណីហ្នឹងគេចោដាក់មកចែក៏អត់យល់ដែរវាដាក់មកទៅអីដាក់តែបកគោលចឹងមកដឹងមិនចឹងអឺហើយបើចែប្រាប់ថាអារឿងយូរវាយមួយខ្មែរអត់មានទេព្រោះវាមានមេតែមួយឯជឿអញទៅមេរបស់យូនមែនចិនទេតែមេខ្មែរចិនណាសុំតោណាអស់លោករាជការទាំងឡាយដែលអភិរក្សចាយផងនិយាយត្រង់ត្រង់ទេអស់លោកថាមែនមេក៏មែនមេទៅចាយឯងមិនទៅប្រឆាំងអីក៏ចាយក៏មានសិទ្ធិនិយាយខ្លះដែរតាណាមេយូនគឺអាពូទីនបើតបមកថ្មីថ្មីអឺមេខ្មែរគឺចិនអូខេនិយាយតែមើលរូបភាពសខ្មៅច្បាស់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 ឲ្យបងប្អូនចូលហើយអីពីព្រោះយួនវាអត់ត្រូវវិចិនទេព្រោះវាខ្លាចចិនដូចជាវាទៅយកអាមេរិកមកតបដល់ពេលអាពូទីនចូលបាទៅបងប្អូនត្រូវដឹងច្បាស់ថាមេរបស់យួនគឺពូទីនយល់ដែររុស្ស៊ីហើយពូទីនហើយចិនគឺជាអ្វីតែគាត់មើលទៅគាត់ត្រូវគ្នាតើលោកគ្រូមើលភ័ក្រស្លាប់រស់ចា៎នឹងដោដោញដូចអាកូរ៉េខាងជើងឯពូទីនយ៉ាងអូអញគូឲ្យអស់ចាពូទីនវាធ្វើយ៉ាងចាគ្រូបាច់ចាប់ប៉ាល់ហោះនេះអូអស់ចាមែនតើអញដាក់ឃើញអញដាក់ឃើញអញ្ចឹងណាវាដូចជាអាបៀបអូយបងលាអូនហើយសូមអូនកុំភ្លេចបងណាដៃនេះក៏មកឯណាកាន់ណាស្ពាល់នេះក៏មកឯណាថាមណាណាចាំបងណាបងនឹងប្រឡំមកវិញលក្ខណៈអញ្ចឹងណាអត់ថាមិនបំដឹងមកអត់ផងអស់ចាមកអីជាតាម៉ាសលមិញវាឃើញឃ្លីមួយទៀតរបស់ថៃអូអស់ចាហ្មងរឿងកូរ៉េខាងត្បូងគេមកថនអង្គវត្តឲ្យគេនិយាយអំពីប្រវត្តិសាស្ត្ររបស់ប្រទេសខ្មែរថាវាក្របក្រងទឹកដីពីណាទៅណា DJ សុរនេះ DJ ដែលល្បីនេះមែនម្នាក់នឹងឯងម្នាក់នឹងយើងទៅអូអានឹងក្រសួងវប្បធម៌ទៅជាគេគេមកថតកុនថតអីចាឲ្យពេញចិត្តនិយាយតាមត្រង់ណាក្រសួងវប្បធម៌ទោះបីអស់លើធ្វើតាមដាច់ពុកក៏ដោយក្រុមដែកពុកគាត់ពួកអភិរក្សនិយមខ្លាំងតែគេចង់បថតវារឿងវាថតរឿងរឿងវាមិនមែនការពិតដល់រឿងវាមិនមែនការពិតវាជារឿងឲ្យតែមានឈ្មោះអង្គវត្តវាឈ្មោះតែខ្មែរដើម្បីឃោសនាទៅពិភពលោកឲ្យគេស្គាល់គេចង់មកលើស្រុកខ្មែរចង់មកឃើញចា៎ហើយយើងទៅប្រឆាំងមួយគេទៅអីអាហ្នឹងអាខាងលើណាមនុស្សខ្មែរខាងលើទានាបណ្ដាដូចធ្វើឲ្យអារីសាប្រែកភ្នែកប្រហែលជាស្អប់កូរ៉េខាងកូរ៉េដែលគៀបសង្កត់វាប៉ុន្តែកូរ៉េគេគៀបសង្កត់ឲ្យហើយបាន13ពិភពលោកតាមិនក៏មិនគេតែ13មែនតា3ខ្លាំងអឺអាហ្នឹងអូខេវាអត់សំខាន់ទេតោះចាអេចង់និយាយអំពីដល់ពេលគេនិយាយការពិតអំពីស្រុកខ្មែរយើងវាអស់ចាប៉ុណ្ណាពីអតីតកាលស្រាប់តែវាបើយកបងនិយាយវាថាអាកូរ៉េមិនចំណែនរឿងទេចោលស្រុកថៃដែលវាធ្វើបានប្រមាណមានប្រមាណមាន28លានអ្នកក្នុងរយៈពេលអីចឹង1 2 3 5ដូចកូរ៉េខាងត្បូងវាចរានប្រទេសថៃដូចជាវាបងបំលែងប្រទេសថៃដោយសារយើងទៅវាមកថតប្រសាព្រះវិហារដើម3ឲ្យគេ
ដឹងថាអត់មានប្រទេសថៃ1295ដល់តែអាពេលវីដេអូថៃវាលេងបកវាជាកប់កប់មកហែងយកទិន្នន័យមកពីណានេះអាមួយពាក់បែនតានេះហែងយកទិន្នន័យហ្នឹងមកពីណាឈ្មោះភីតឆាត់ស្អីគេនេះចាំដល់ស្គាល់វាទេណាអាឡូអាពួកថ្មីថ្មីចេញមកច្រើនណាស់អត់ដឹងអីទេតែមើលតើអាយុគាត់លោកគ្រូបើសិនគាត់ព្យាយាមស្វែងយល់គាត់ប្រកាសជាដឹងអត់ស្វែងយល់ទេអត់ដឹងរឿងអីទេភ្លើតែតែស្គាល់ស្គាល់ដល់យកបងនិយាយសួរថាតើតើស្កតរបស់ប្រទេសថៃមានប្រមាណអ្នកមានជាងពាក់កណ្ដាលប្រទេសអានឹងឲ្យវាសាងកុំទៅមើលងាយគេណាអាតើតើស្រុកខ្មែរយើងវាជាងពាក់កណ្ដាលប្រទេសដូចគ្នាអានឹងឲ្យដល់វាសាងបញ្ហាប្រជាឲ្យព្យាមប្រាប់ឲ្យដឹងទាំងសងខាងតើវាមានប្រមែនណាវាមានប្រជាតែណាទាំងបានអាថៃអញដាក់ពីគ្រីបជេមិនជេទេគាត់បង្ហាញមីឲ្យដឹងថាការប៉ិននឹងវាម៉េចតែគាត់ប៉ិននឹងអូដូចអត់ទទួលទៅប្រទេសថៃគេស្គាល់ចាយទាំងគ្រប់គ្នាហ្មងនិយាយកន្លែងអានសេបរបស់កន្លែងចាយបាត់ហើយប្រទេសថៃឥឡូវដល់អញ្ចឹងទៅវាសាងបញ្ហាគ្រប់កន្លែងហេបើការរឿងវាមិនចលាចលតាំងពីកុមារយួនកុមារខ្មែរនៅស្រុកខ្មែរនេះក៏វាចលាចលតាំងពីអាស៊ីមខ្មែរនេះក៏វាបែកគ្នានឹងវាគុំវាណាណាដល់ចៃនិយាយអត់វាជឿចៃប្រហែលហ្នឹងហើយចៃនិយាយ2ឬ3ដងអត់មាននិយាយអីផងនិយាយថាឯងមានអីស្អីណានិយាយពីការប៉ិតឯងមានមោទនភាពមានបាននៅលើកំណត់ស័ក្តិសពរបស់ខ្មែរមែនយកឯងអាយុ B52 នៅឧតផៅមកតម្លាក់ឲ្យងាប់ទៅខ្មែរអញនិយាយការពិតតាវាទទួលបានខំខំខ្លាំងហ្មងរហូតដល់អាមេធំធំមកវាចេញមកលេងចៃហ្មងដល់ចៃមានអារម្មណ៍ថាអូខេអញលើកទងសអញសុខទឹកចុះចាច់ទៅអាចចង់សត្រូវជាមួយអ្នកណាទេបាទសូមឲ្យទៅរៀនតិចទៅឲ្យដឹងការពិតគិតមើលស្រួលបុលទៅតែអានេះកូរ៉េមែនខ្មែរថៃវាលេងអាកូរ៉េនឹងកប់កប់ហ្មងទើបចាយចង់ស្គាល់កូរ៉េនឹងបើសិនកូរ៉េនៅណាចាយបានទៅកូរ៉េទៅផ្ទះវាចាយយំយំវាន់ដល់ឲ្យវាណាក្រសួងវប្បធម៌បើចាយមានលុយនឹងក្រសួងវប្បធម៌មានថវិការបស់ជាតិចាយទៅអរគុណវាដែលមាននិយាយតាពិតរបស់សុខមាឲ្យស៊ីមវាភ្លឺភ្នែកតែមិននិយាយដើម្បីឲ្យស៊ីមខ្មែរបាយគ្នាទេគ្រាន់តែឲ្យបើប្រវត្តិសាស្ត្រទៅបង្រៀនគេទៅវត្តសោះអស់នឹងមិនខ្មែរអ្នកអសេទេជាច្រើនវាសរសេរតាំងពីយុគម៉ាកូប៉ូឡូដល់រឿងប្រវត្តិសាស្ត្រស្រុកខ្មែរនោះវាសេរពួកឯងដឹងតាសៀមដឹងតាពួកឯងនឹងមុនមានឈ្មោះថាសាសយាមសៃអែមនឹងតែអង់គ្លេសសៃអែមនឹងគឺសៀមនឹងមានមកពីណាមានមកពីយូណានពួកឯងក៏ទួស្គាល់ខ្លួនណាដែរតាចា៎តែនឹងមុន800ឆ្នាំមុនត្រូវអត់ទេតែដោយសារពួកឯងមកពីចិនដូចគូក្បាលណែឯងល្អជាងខ្មែរខ្មៅខ្មោចនេះយល់ពួកឯងឆ្លាតជាងគឺបែរបាយយកទឹកដីខ្មែរទៅខ្លាទៅជាប្រទេសសយាមឬសៀមក្រោយឡើងយុគអាប៉ោពី4សង្គ្រាមនេះអឺណូយុគអារជ្ជកាលទីប្រមាណដែលផ្លាស់ប្ដូររបបព្រះមហាក្សត្រមកនៅក្នុងរបបប្រជាធិបតេយ្យនេះក្រោយមុនស្ដេចថៃក៏មានអំណាចដូចស្ដេចចិនក្នុងគុនអញ្ចឹងណាចា៎ណាចង់អាណាមកសិទ្ធិពធិប្រាប់ពុបថានេះអាក្រក់វាបហាជីវិតកាប់ក្បាលដូចដល់ហ្មងបហាជីវិតភ្លាមងាប់បាត់អត់ដឹងរឿងអីហោះ
គឺកាសាឡាកំផុងរឿងស្លាចិនកុនចិនស្លាចិនស្លាកូរ៉េអូវិញយើងរកឃើញខាងកុនណាណានេះវារឿងប៉ែតដល់តែពេលមកអញ្ចឹងទៅវាមានអារម្មណ៍ណាអូបើតែតែស្កល់ស្កល់ស្រុកខ្មែរអញ្ចឹងតែតែស្កល់ស្កល់ប្រទេសសៀមអញ្ចឹងហើយប្រទេសជាតិអត់ណាបង្ហាញចេញអា Facebook អា YouTubeដែលចេញមកអាតាតាស្ដាប់ទៅដឹងតែជឿស្ដាប់ទៅនឹងជឿតែស្ដាប់ខាងណាជឿខាងនោះដល់ខាងណាជឿខាងនោះគេរួចទេមើលទៅហើយវានឹងកើតអីឡើងដល់អត់មានយកការពិតយកមកនិយាយនេះអាមិនបានវាទៅសួរអា influencer របស់អាកូរ៉េខាងត្បូងថាមុននឹងពេលឲ្យចេញអាឃ្លីបហ្នឹងមិនឲ្យមិនសិក្សាសិនគេសិក្សាហើយបានគេហ៊ាននិយាយហើយមិនក៏មិនយល់ខ្លួនឲ្យទេតែមិនបានសិក្សាចាំតែប្រាប់វាវាជឿអត់ទេអាតាតាស្កស្កប្រទេសថៃវាអត់ជឿដដែលចាក់ចូលទេខាងតាចាំទូស្គាល់មែនអត់តែឲ្យទៅកាត់800ឆ្នាំមុនយុគសកលថៃបែរទៅទូស្គាល់ហ្នឹងឯងទូស្គាល់តាអតីតកាលរបស់ប្រទេសខ្មែរហ្នឹងវាប៉ុណ្ណាហើយអត់ព្រមហើយតែធ្វើអត់ដឹងដល់អញ្ចឹងទៅយាយគាត់ដឹងតែត្រឹមតែគាត់ល្អបន្ទាប់មកគាត់អត់ចង់ដឹងទៀតហ្មងអឺអញ្ចឹងទៅហើយវាកំពុងកើតរឿងអញ្ចឹងទៀតធ្វើឲ្យតែបារម្ភមែនតើណានេះគឺរឿងដែលចង់និយាយថ្ងៃនេះចាតែឥឡូវយើងសុំនេះមួយសិនមកលោកគ្រូនេះចាអឺឃើញគេផុសនៅក្នុងបណ្ដាញសង្គម Facebook ណាដែលចេញពី account Facebook ឈ្មោះនគរភ្នំចាដែលគាត់បានផុសហើយគឺមានភ្ជាប់ជាមួយនឹងរូបភាពលោកគ្រូអញ្ចឹងបណ្ឌិតសុំអាន status របស់គាត់ទៅគាត់ដាក់ថាអត់តែភ្ជាប់រូបភាព account របស់គាត់ឈ្មោះថានគរភ្នំដែលថាក្រុមបណ្ដាញសង្គមមួយចំនួនផ្ដាល់យោបល់ថាបកកាន់អំណាចគួរតែដករូបលោកខេងសំរិនចេញរួចដាក់រូបលោកហ៊ុនម៉ាណីជំនួសវិញដើម្បីឲ្យคล้ายទៅជាបកគ្រួសារហើយរដ្ឋាភិបាលក៏គ្រួសារមានលក្ខណៈពេញលេញដោយការប៉ັດជាក់ស្ដែងនៅសប្ដាហ៍ថ្ងៃនេះដែលលោកហ៊ុនសែនមេបកកាន់អំណាចលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីនិងលោកហ៊ុនម៉ាណីជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងសាធារណៈមុខងារត្រួតត្រារាជការស៊ីវិលហើយអ្វីក៏កម្ពុជាคล้ายទៅជាបកគ្រួសាររដ្ឋាភិបាលគ្រួសារនិងស្ថាប័នគ្រួសារបែបហ្នឹងចោះពលរដ្ឋនិងប្រទេសជាតិទៅជាយ៉ាងណាហើយប្រមកក៏សួរថាលោកគ្រូបន្ទាប់ពីឃើញប្រធានបទហើយនៅរូបភាពហ្នឹងលោកគ្រូមានអារម្មណ៍បែបណាចំពោះប្រធានបទដែលអាខោនគរភ្នំគាត់ផុសហ្នឹងណាចា៎វារត់អឺបួយឃើញវាបកាវានេះបកាលីមែនតើឈ្មោះនគរភ្នំមកចាឈ្មោះនគរភ្នំតែសោះខ្មែរក៏ដាក់ឈ្មោះម៉ែនណាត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 ឈ្មោះមុខម៉ែនណាតឯលុយមែនលុយលុយឯគូក្បាលនេះបកាមែនតើបានគេរើសយកឯទៅប្រាពង្រីកមកចាំតិចលោកគ្រូចានេះបានប៉ុណ្ណឹងលោកគ្រូព្រីតិចចង់ចង់ឃើញពូ IQ ល្អល្អ IQ បកាបកាដែលពូវាយកទៅប្រាតែដូចជា fake ហ្នឹងលោកគ្រូរូបហ្វាពូវាទៅប្រាអាពួកខ្លះនៅអាមេរិកបើថាណាជាផ្លាស់ប្ដូររដ្ឋបាលនេះវាបានរឿងយ៉ាងតូចឧបនាយករដ្ឋមន្ត្រីយករកគេមកដាក់ព្រីធំជាងនឹងអត់បានទេអ្ហាអត់ណាស់ឲ្យលោកគ្រូអស់តែដូចជា fake យ៉ាបើបើមិនធំដូចជាកូនកាត់អ្ហាកូនកាត់ផងក៏មិនដឹងចាដូចជាបើទេមើលទៅហ៎បើទេដូចអីកូនកាត់ចាខ្ញុំមកដល់ជាមនកោបដោះសួរចៃថាម៉េចបាក់បាននិយាយបាក់ច្បាស់សួរថាម៉េចសួរថាម៉េចសួរថាបើសិនជាឲ្យដករុកសម្ដេចហេងសំរិនសម្ដេចហេងសំរិនចេញហើយដាក់រុកសម្ដេចហ៊ុនម៉ាណីវិញហ៊ុនម៉ាណែតវិញណាអឺ
ដាក់ហ៊ុនគឺគឺអូលោកគ្រូបច្ចាបន្តិចមិនមែន fake ទេលោកគ្រូតែគាត់នឹងគ្នាគ្នាខាងស្រីពូសនតារាអូខាងចង្កោមអូដូចជាធ្លាប់ប៉ះពាកដូចធ្លាប់ចែធ្លាប់លេងម្ដងណាពេលហ្នឹងហ៎ហើយនៅក្នុងនៅក្នុងចង្កោមគាត់ចាសំពេលសំពេលនឹងទៅធ្វើឆ្លើយមិនណែនៅក្នុងភ្នំអើយនៅក្នុងឯងប៉ាកាយមែនតើទៅយកឯងទៅប្រានឹងណាស្រុកគេគេប៉ាកាយចឹងណាទោះមិនឯងជាខ្មែរណែឯងជាយួនណែឯងជាសៀមណែឯងជាអឺជូណែឯងជាអឺអូស្ត្រាលីណែឯងជាមកបុស្សាយរកគេអត់ប៉ាកានេះឲ្យដែរប៉ាកាយមកចាប់ដៃគ្នាដើម្បីសាងអាណាចក្រថ្មីរបស់គេយល់ទេឃើញវាប៉ាកាយឯងឈឺឯងអូឯងឈឺឯងជឿអត់ជឿជឿហេងសំរិនសម្ដេចជារដ្ឋបរោះសម្ដេចហ៊ុនសែនជារដ្ឋបរោះជាស៊ីមជារដ្ឋបរោះតែគាត់បាត់បង់បាត់ទៅហើយដូច្នេះអ្នកទី3គឺនាយករដ្ឋមន្ត្រីគូមាន3អ្នកគាត់អាចថតរូបធ្វើ poster ឃោសនាបោះឆ្នោតហ្នឹងរូបហ្នឹងមកដាក់ទៅលើពេកហ៎ដាក់នៅលើមានឯករាជ្យស្រុកខ្មែរមែនដាក់លើកំពូលមានឯករាជ្យស្រុកខ្មែរមែនសំអីសំខាន់ដល់ឋានៈហ្នឹងប៉ុន្តែសូតាបិចេះលេវាពូកែខួរក្បាលវាល្អស្រុកខ្មែរយើងមានអាណាល្អចឹងតែម្នាក់ពីរអ្នកមកទៅជួលយន់ជួលសៀមបានអត់តាតាស្កលកោទូលបានអត់យឺតឬជួលអាមេរិកមកបានអត់បើជួលបានហ្នឹងប្រសាទហ្មងទៅហ៎បើជួលយួនហើយសៀមព្រមឯលោកគ្រូបើអាមេរិកហើយព្រមហើយចាំកាលណៃអូយើងជួលអាមេរិកមកធ្វើមេធាវីឲ្យប្រសាទព្រះវិហារយើងឈ្នះហ្នឹងយកអត់ចោះយកហើយដឹងអត់ទេមេធាវីរបស់ប្រសាទព្រះវិហារបើមិនដាច់អូអាមេរិកទេណាដឹងអត់ចៃចៃធ្លាប់និយាយជាមួយអ្នកជិតខាងថាបើសិនណាចាអេជាអង្ញាអេជាល្បីអ្ហ៎ថាអង្ញាម៉ែវាអង្ញាទាំងជួតែងបាត់ចម្រៀងមួយអាក្រក់បើជ័យមកណាអានឹងអញលេងពួកឯងខ្លួនឯងហ្មងអ្នកច្រៀងអង្ញាអ្នកនិពន្ធអង្ញាស្ដាប់ព្រះអង្ញាម្លេះថាតាអង្ញា entertainment ហើយបាត់ចម្រៀងចេញមកអត់ឈប់អានឹងបាត់លិតអញអនយកបាត់ពូឯងមកចាក់ទេអញយកក្មេងស្រីម្នាក់មកចាក់ព្យូបរិសុទ្ធដោយបេះដូងពេលក្បាលកម្មវិធីធ្វើអីមិនធ្វើដូចក្មេងលេងមិនលុកបិឡោខ្មាស់គេអាខ្មាស់គេអ្នកចេះដឹងអាលេងសវត្រាមែនហ្នឹងចាលេងហ្នឹងមែនចាចាលេងនវត្រានេះសបត់ជូនស្មាននិយាយមែនតើនិយាយទៅតែនិយាយប្រហែលប៉ុន្មានខែហ្នឹងនិយាយថាបើអង្ញាហ្នឹងលុយច្រើនណាទៅជួលអា producer អាអ្នកដឹកនាំរឿងរបស់ខាងរ៉េខាងថបោដែលវាសាងរឿង K2 វាសាងរឿងអស៊ីងគីដាំងអាសាងរឿងអីដែលពាក់ព័ន្ធមួយនយោបាយអាមេរិកដែលវាថាអាទៅរ៉េខាងថបោផ្ទៃក្នុងវាស្ទើរលុតជង្គង់មួយខ្ញុំយកឯងកំប៉ះពលអញអត់ចង់ជ្រុំមួយឯងទេបើតែអញវាអត់មានផ្លូវទេជួលនឹងមក100លានដុល្លារក៏បានដែរឲ្យតែជួលមកសាងរឿងដែលពុកយើងដែលតស៊ូ7មករានេះ
ហើយសាវនឹងចេញមកជាសេរីមើលអូយ៉ា50សេរីមើលលោក3ចុយមកពិភពលោកឥឡូវហ្នឹងព្រោះគូក្បាលតែយើងមកគិតមកហើយសាងរឿងចឹងមើលហើយតែងបាត់ចម្រៀងអាចអីទេអាគ្មានអាណាស្ដាប់បាត់ចម្រៀងអីទេគេស្អប់ហើយចុយម្ល៉េះហើយប្រាប់ឲ្យដឹងទៅពួកអង្គញាទាំងឡាយអូមែនទេមែនទេមែនគេស្អប់ទាំងអស់ទេអាពួកអ្នកចេះដឹងវាមានរអើមវាមានអាពួកតាតាស្កស្កទេតែស្រឡាញ់ចូលចិត្តនោះនេះគឺតែប្រាប់ឲ្យតែក៏ដាក់បាប់ឆាំងក្រោបក្របក្នុងសុខមកអត់ខ្លាចនឹងនិយាយនិយាយនឹងមកឲ្យពួកអ្នកឯងដឹងខ្លួនទេអាវ៉ានៅក្មេងចាស់ជឿមនុស្សចាស់ផងតែគិតលេងលេងទៅអីក៏អួតអីក៏អួតប្លែកៗអាមកជួលអ្នកនិពន្ធអ្នកនេះអងញ៉ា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 ខ្លាចទៅយកអងញួយអស់បាត់ហើយអញ្ចឹងអស់ថម្លៃអងញ៉ាលីងអងញ៉ាក៏ច្រើនមែនអាតាំងពីអងញ៉ាព្រៀបសុវត្ថិហ៊ូធ្វើឲ្យគេមើលងាយហើយរួមលុយគ្នាមកយកជួលអាមេដឹកនាំកូរ៉េខាងតបមកថតរឿងសម្ដេចពុករឿងកូនឯកសារសម្ដេចពុកនេះលបីគាត់អញមើលឯកសារអញយំមិនប្រាប់ហើយមិនមើលរឿងទេវាជួអញចាក់រាប់ច្រើនសិបដងជួអញពេញចិត្តរឿងនេះតែមួយគត់រឿងប្រច័នក្រោមបូរមីអញអត់ពេញចិត្តផងកូនប្រុសក្រោមគុណពលឺប្រច័នអូអចារ្យមិនមែនមើលរឿងធម្មតាធម្មតាឡានទេរឿងនេះសាងរឿងដូចរឿងដូចណែវីដេអូសុកខ្មែរបទចម្រៀងហ្នឹងពេញតែមួយពេញចិត្តតែមួយគិតអីបញ្ញរិទ្ធស្អីនេះបង្ខំចិត្តបែកចឹងបង្ខំចិត្តបែកបែកក្រៅពេញចិត្តវីដេអូបែកក្រៅគេថតបានល្អណាស់នីកោឲ្យពេជ្រសូលីកាអូចាពេញចិត្តតែមួយហ្នឹងតែក្រោយឡើងគេអាចល្អៗតែតែចំនួនហ្នឹងគឺអូពេញចិត្តខ្លាំងមកអូវិស្ជែកបងអូវិស្វូជែកដូចកន្ទរីម៉ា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 អាអាវីដេអូដល់ម៉ាម៉ាងាប់ហើយម៉ាងាប់ហើយខ្ញុំរត់ក្នុងមួយណាគេតបែហីអូមិនដែរវាបាក់ខ្វាច់ខ្វាច់ចេះហូរមិនដែរវាប៉ុណ្ណាណីអត់លបោណាអត់លបោធ្លាក់